ប្រិមត្តរតាស្នេហ៍ជនជាទីមេត្រីយើងងាកចេញពីព័ត៌មានជាតិតាក់ទងទៅនឹងភ្ញៀវទេសចរជាតិនិងអន្តរជាតិឥឡូវយើងទៅចាប់អារម្មណ៍ជាមួយនឹងព័ត៌មានជាតិជាបន្តទៀតនេះ ឥឡូវនេះអ្នកកំពុងតែផ្សងព្រេងជាមួយនឹងលេជេនដារីស្តាន់ក្រោយការចេញនៅវីដេអូតន្ត្រីអឹមវីបទចម្រៀងដែលមានចំណងជើងថារួមគ្នាកាលពីសប្តាហ៍មុនមានការចូលរួមសម្ដែងដោយក្រុមចម្រៀងល្បីៗដែលកំពុងតែពេញនិយមមានដូចជាលោកឃីដេវីតកញ្ញាហាណានិងលោកអូនរហូតមកដល់ចុងសប្តាហ៍នៃការប្រកួត Fun Match សិល្បករទាំង3រូបគឺបានបង្កើតក្រុមរៀងៗខ្លួនរួមមានក្រុមឈូក្រុមសេលេណានិងក្រុមប្រូឌីដែលមានអ្នកលេងហ្គេមឆ្នើមៗនៅកម្ពុជាចូលរួមផងដែរការប្រកួត Fun Match គឺជាព្រឹត្តិការណ៍ចុងក្រោយបញ្ចប់ដល់កក្រើកនៃយុទ្ធនាការ Legend Bang Bang 515 eParty ដែលជំរុញឲ្យមានជ័យជំនះដ៏អស្ចារ្យជាមួយនឹងគ្នាសម្រាប់ការប្រកួតនេះគឺក្រុមសេរណាដែលដឹកនាំដោយកញ្ញាហាណាគឺបានយកឈ្នះក្នុងការប្រកួតនៅថ្ងៃនេះនិងបានដើរចេញជាមួយនឹងជោគជ័យដ៏អស្ចារ្យ ហើយទទួលបានរង្វាន់ទូរស័ព្ទដៃ Realme 8និងជិតនៅក្នុងកាសអត់ខ្សែផងដែរហាណាដែលជាប្រធានក្រុមជ័យលីភីគឺបាននិយាយថាខ្ញុំមានអារម្មណ៍ថារំភើបមែនទែនហើយខ្ញុំក៏អរគុណដល់កូនក្រុមខ្ញុំមែនទែនដែលបានចូលរួមសហការគ្នាបានយ៉ាងល្អដែលធ្វើឲ្យយើងឈ្នះ ខ្ញុំមានអារម្មណ៍ថារំភើបខ្លាំងមែនតើដោយសារតែខ្ញុំអាចខ្លាយទៅជាសេលេណាហើយសម្ដែងតួអង្គនឹងហើយសំខាន់គឺបានសម្ដែងជាមួយនឹងលោកជីដេវីតជាមួយនឹងបងអូនដែលជាតារាចម្រៀងល្បីទៀតហើយយើងចង់និយាយថាយើងជាអ្នកលេងហ្គេមដូចគ្នាទៀតយើងមានអារម្មណ៍ថារំភើបខ្លាំងអ្នកដែលស្នេហាវិស័យកីឡា e-sport នេះផងដែរចាអាចចូលរួមលេងហ្គេមMobile Legends Bang Bang នេះទាំងអស់គ្នានឹងអាចបង្កើតមិត្តភាពបង្កើតភាពស្និទ្ធស្នាលផ្សេងៗ ហើយនឹងជួយឲ្យបាត់ស្ត្រេសក្នុងកំឡុងពេលកូវីដផងដែរយើងអាចនៅផ្ទះលេងហ្គេមនេះទៅក៏មានសុវត្ថិភាពផងដែររីអែនណៃខឺដែលជាសមាជិកក្រុមជ័យលីភីបានបង្ហាញអារម្មណ៍រំភើបក្រោយទទួលបានជ័យជំនះថាខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយណាស់ដែលមានឱកាសចូលរួមជាមួយនឹង Fun Match ជាពិសេសគឺនៅថ្ងៃនេះយើងបានលេងជាលក្ខណៈចម្រុះជាមួយនឹង MLBB Gamer ដែលល្បីល្បីនៅកម្ពុជាដែលពួកយើងកម្រនឹងមានឱកាសនេះណាព្រោះតែយើងភាគច្រើនរវល់នឹងការងាររៀងខ្លួនថ្ងៃនេះយើងសប្បាយមែនទែនហើយសំខាន់គឺបានឈ្នះរង្វាន់ធំទៀតផង And we are done